នេះខ្ញុំចង់ជម្រាបទៅបងប្អូនទាំងអតិថិជនចាស់និងអតិថិជនថ្មីឲ្យបានទទួលដំណឹងសម្រាប់បងប្អូនឥឡូវនេះដែលមានកាតនេះនៅក្នុងដៃចា៎បងប្អូនដែលមានកាតនេះគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពីការទិញផលិតផលរបស់បងប្អូនទិញផលិតផលពីខាងក្រុមហ៊ុនណាចា៎ទទួលបានការបញ្ចុះតម្លៃ 5% អញ្ចឹងកាតនេះបងប្អូនដំបូងបងប្អូនត្រូវទិញកាតនេះចា៎អស់$5ឬក៏20,000រៀលចាបងប្អូនទិញ$5ហើយបងប្អូននឹងទទួលបានផលិតផល3មុខផលិតផល3មុខនឹងយកទៅចាទៅប្រើសាឡបងរាល់ការទិញផលិតផលក្រោយក្រោយទៀតឬក៏ក្នុងពេលដំបូងនឹងបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 5% គ្រប់មុខផលិតផលទាំងអស់ការទិញការដំបូងនេះអស់$5នឹងបានទទួលចំណាំឈើកញ្ចប់ប្រភេទស្ងោរកញ្ចប់តូចមួយស្រាម្ដបស្រាកាឡាលីតបូកនឹងដំណាប់ផ្លែឈើ5កញ្ចប់តូចណាចារួមទាំងកាតនេះអញ្ចឹងកាតនេះបងប្អូនអាចទិញនៅទីតាំងណាសមាជិកណាក៏ដោយចានឹងទទួលបានការបញ្ចុះតម្លៃ 5% ណាចាហើយសូមបញ្ជាក់ទៀតឥឡូវនេះគឺគ្រប់សមាជិកទាំងអស់មានកាតអញ្ចឹងបើសិនជាគាត់អត់មានកាតទេគាត់មិនមែនជាសមាជិករបស់ក្រុមហ៊ុននេះណាបងប្អូនណាចាព្រោះសមាជិករបស់ក្រុមហ៊ុនត្រូវតែមានកាតអញ្ចឹងនេះខ្ញុំសូមប្រកាសទៅដល់គ្រប់សមាជិកដែលកំពុងតែលក់ផលិតផលពីខាងលោកគ្រូអសិទ្ធបារានស៊ូសេងហួរទាំងអស់ដែលមិនទាន់បានកាតសូមតាក់ទងមកក្រុមហ៊ុនដើម្បីទទួលបានកាតសមាជិកនេះដើម្បីអតិជនយើងគឺគាត់មានទំនុកចិត្តនៅក្នុងការទិញប្រើប្រាស់ថាផលិតផលនេះគឺចេញពីខាងក្រុមហ៊ុនទៅអញ្ចឹងបងប្អូនដែលរកទិញផលិតផលសូមសួររកកាតឲ្យគាត់បង្ហាញកាតផងគ្រប់អ្នកលក់ពួកអីខ្ញុំបានមានកាតជូនពួកគាត់អញ្ចឹងអ្នកដែលអត់មានកាតបញ្ញាប់តាក់ទងមកក្រុមហ៊ុនណាអញ្ចឹងទាំងអ្នកលក់ត្រូវមានកាតដើម្បីអតិជនទុកចិត្តហើយបងប្អូនដែលគាត់ចង់បានតម្លៃបញ្ចុះ 5% គាត់ត្រូវមានកាតនេះដូចគ្នាណាចាអ្នកដែលអត់មានកាតគឺសូមសួររកកាតនេះទិញដំបូងកាតនេះ$5បានបាត់ផល3មុខសាឡបងដូចខ្ញុំជម្រាបមិញហ្នឹងក្រោយក្រោយមកទៀតបងប្អូននឹងបានទទួលការបញ្ចុះតម្លៃ 5% រាល់ការទិញបាត់ផលទោះបីនៅណាក៏ដោយទិញណាក៏ដោយបងប្អូនចំណាយទិញកាតតែម្ដងបាត់ផលដែលឲ្យជួយទៅប៉ះប្រាក់សាឡបងជាមួយកាតហ្នឹងគឺបានម្ដងណាចាទិញបាត់ផលក្រោយក្រោយទៅទទួលបានការបញ្ចុះតម្លៃ 5% អញ្ចឹងពិសេសហ่าបងប្អូនសម្រាប់កាតនេះគួរតែមានរាល់ការទិញគឺបង្ហាញកាតនេះចាំមកក្រុមហ៊ុនឬក៏បង្ហាញកាតនេះទៅដល់សមាជិកលក់ទូទាំងប្រទេសបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 5% ណាចាអញ្ចឹងអ្នកដែលអត់មានកាតសូមតាក់ទងមកក្រុមហ៊ុនឬក៏សួររកកាតពីសមាជិកដែលបងប្អូនស្គាល់នៅចិត្តបងប្អូននៅខេត្តជាមួយគ្នាណាកាតនេះគឺមានអត្ថប្រយោជន៍សម្រាប់បងប្អូននឹងទទួលបានតម្លៃរហូតដល់ 5% បើទិញអស់$100បងប្អូនចុះបាន $5ចាទិញតម្លៃប៉ុន្មានគឺចុះ 5% ទៅគឺឃើញតម្លៃចុះប៉ុណ្ណឹងណាហើយនេះខ្ញុំចង់និយាយបន្តិចបងប្អូនពីផលិតផលដែលយើងគួរតែប្រើចាផលិតផលដែលយើងគួរតែប្រើនេះគឺដើម្បីព្យាបាលជំងឺការពារទប់ស្កាត់គឺយើងប្រើជាមួយនឹងអាហារបំប៉នអសុទ្ធបរានអាហារបំប៉នអសុទ្ធបរាននេះគឺមានតួនាទីសំខាន់ក្នុងការពង្រឹងក្នុងការជួសជុលក្នុងការព្យាបាលរាងកាយរបស់យើងឲ្យមានដំណើរការឡើងវិញប្រព័ន្ធធាតុសំដែលចុះខ្សោយប្រព័ន្ធការពាររាងកាយដែលខ្សោយគឺធ្វើឲ្យមានដំណើរការឡើងវិញទៅសម្រាប់មេរោគទៅប្រឆាំងនឹងមេរោគបាក់តេរីអីផ្សេងៗអញ្ចឹងបងប្អូនដែលមានជំងឺប្រើដើម្បីព្យាបាលកាយរោគមិនឈឺក៏ប្រើបានដើម្បីការពារទប់ស្កាត់ដូចជាសារាយសមុទ្រ Spirulina សារាយសមុទ្រ Spirulina នេះចាជាសារាយធម្មជាតិសុទ្ធសាធខ្ញុំយកមកពីក្រៅប្រទេសសារាយនេះកូនក្មេងក៏ប្រើបានដែរមិនត្រឹមតែអ្នកឈឺមិនឈឺទេកូនក្មេងស្ត្រីមានផ្ទៃពោះបំបៅដោះកូននេះប្រើល្អណាស់ប្រើដើម្បីសុខភាពគាត់ល្អរឹងមាំគាត់អត់ឈឺទេតែគាត់ស្រឡាញ់សុខភាពចង់ឲ្យសុខភាពគាត់កាន់តែល្អរឹងមាំប្រើដើម្បីឲ្យសម្រស់ក្មេងជាងវ័យមិនងាយចាស់សាច់ចាំគឺត្រូវសម្រាប់សារាយសមុទ្រ Spirulina នេះខ្ញុំចង់និយាយថាផ្ដោតទៅលើអ្នកដែលមិនទាន់ឈឺប្រើយើងការពារបានជាក់ស្ដែងដូចជំងឺថ្មីថ្មីនេះដូចជា Covid-19 នេះកាលណាប្រព័ន្ធទៀតសាមយើងរឹងមាំប្រព័ន្ធការពាររាងកាយរឹងមាំទៅ Covid អត់មាននឹងឆ្លងជំងឺនឹងដែរមិនថា Covid-19 នេះអាចជំងឺស្អីក៏ដោយក៏វាអត់នេះកើតមកលើយើងណាឲ្យតែយើងចេះប្រើថែទាំការពារទប់ស្កាត់ទុកជាមុនអ្នកដែលមានបញ្ហាដូចជាក្រពះពោះវៀនធ្លាក់សោរោគសន្ទ្រៃដុំសាច់ដុំពីរាងរដូវអត់កូនអាសាកោសខ្យល់ខ្វះក្រពះឈាមក្រហមឆាប់ហត់ឡើងជាតិអាស៊ីតអ្នកដែលមានបញ្ហាដុះសាច់ច្រមុះដុំសាច់ដុំពីគ្រប់កន្លែងគីស្បូនគីសដុនគីនៅកំពង់កគីនៅណាក៏ដោយបងប្អូនទឹកនោមផ្អែមលើឈាមចុកដៃចុកជើងស្ត្រីដែលគាត់មានបញ្ហារោគស្ត្រីគ្រប់ប្រភេទអ្នកអត់កូនប្រើសារ៉ាយគាត់អាចមានកូនអ្នកមានបញ្ហាគាត់ខ្សោយខ្វះក្រពះឈាមក្រហមអាសាហត់អីនេះជំងឺអីទូទៅជាច្រើនប្រភេទទៀតកើតជំងឺឬដងបាតក៏ត្រូវឬដងបាតបាក់ជើងមកមានឈាមមានអីហ្នឹងគឺប្រកែកណាស់សម្រាប់
ច្រាយសមុទ្រស្ពីរូណាកូនក្មេងញ៉ាំឲ្យរាងកាយគាត់ធាតុសាមគាត់គឺខ្លាំងប្រព័ន្ធធាតុសាមដែលចុះខ្សោយគឺក្មេងនិងមនុស្សចាស់ហ្នឹងឯងសម្រាប់ចាស់ចាស់ដែលគាត់វ័យគាត់ចាស់ចាស់ទៅពិបាកក្នុងការបត់ជើងស្អិតពវៀនហូបមិនសូវបានសម្រាប់មិនលក់ហូបមិនឆ្ងាញ់ឲ្យគាត់ប្រើសារាយនេះល្អណាស់មានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលនេះពីការបត់នៅលើកំប៉ុងចាទាំងតម្លៃនិងគុណភាពបងប្អូនអាចទុកចិត្តបានជាមួយក្រុមហ៊ុនហើយឥឡូវនេះរកការតេញរបស់បងប្អូនមានការសមាជិកមានការសមាជិកដូចខ្ញុំប្រាប់ហ្នឹងកាន់កាត់ហ្នឹងទៅតេញផលិតផលឬក៏រកពេលកម្ងឆាតចូលផេទៅផតការហ្នឹងឲ្យគេមើលអញ្ចឹងបងប្អូននោះទទួលបានការបញ្ចុះតម្លៃ 5% អញ្ចឹងការនេះមានសារៈសំខាន់ណាស់បងប្អូននឹងចំណេញបាន 5% ទៀតតេញទូទាំងប្រទេសតេញនៅណាក៏បានការបញ្ចុះតម្លៃដែរចាឥឡូវខ្ញុំនិយាយពីសារាយអញ្ចឹងអ្នកដែលមានផ្ទៃពោះប្រាំមួយថ្ងៃ5គ្រាប់កូនក្មេងក្រោម5ឆ្នាំ5គ្រាប់ក្រោម10ឆ្នាំមួយថ្ងៃ10គ្រាប់ប្រើដើម្បីឲ្យរាងកាយគាត់រឹងមាំស្ត្រីមានផ្ទៃពោះប្រើទៅដើម្បីឲ្យគាត់នឹងមិនស្លេកស្លាំងមិនចាញ់សុខភាពល្អទាំងម្ដាយទាំងកូនកើតហើយប្រើធម្មតា10ព្រឹក10ល្ងាចណាសម្រាប់អ្នកដែលសម្រាលហើយតែបើនៅក្នុងពោះប្រើ5គ្រាប់ល្អណាស់អត់ស្លេកស្លាំងម្ដាយអត់ចេះទាស់ឆាប់វិលមកសុខភាពដើមវិញឆាប់រឹងមាំអញ្ចឹងអ្នកដែលមានបញ្ហាទូទៅជំងឺគ្រប់ប្រភេទទាំងអស់មិនឈឺប្រើបានណាសារាយនេះជាអាហារបំប៉នធម្មជាតិជា food supplement មិនមែនជាប្រភេទថ្នាំ medicine ទេណា natural ធម្មជាតិសម្រាប់1500គ្រាប់ញ៉ាំបាន3ខែតម្លៃ40ដុល្លារ3000គ្រាប់ញ៉ាំបានកន្លះឆ្នាំតម្លៃ75 6000គ្រាប់140ទេញ៉ាំបាន1ឆ្នាំណាចង់បានតាក់ទងលេខទូរស័ព្ទលើវីដេអូនេះឬក៏ inbox ចូលមកក្នុង page ណាបងប្អូនចា inbox ចូល pageតែឡើយខ្ញុំនិយាយពីតណាប់ខ្ញុំនិយាយតែប្រផុសសំខាន់នៅក្នុងក្រុមហ៊ុននេះតណាប់ផ្លែឈើនេះទូនីតិតណាប់នេះសម្រាប់អ្នកដែលគាត់ពិបាកក្នុងការបត់ជើងទូលិមួកមានជំងឺឬដងបាក់ធ្វើឲ្យគាត់បាក់បត់ជើងលិមួករឹងជួសមកមានឈាមគាត់មានឬដងបាក់គាត់បាក់បត់ជើងហើយលិមួករឹងអ្នកដែលចង់សក់កលោសក់ក្បាលពោះសក់ខ្លាញ់អ្នកដែលគាត់ចង់សម្អាតជាតិពុលខ្លាញ់សម្អាតអាពពួកមេរោគកាក់សំណល់អេផ្សេងផ្សេងនៅក្នុងក្រពះពោះវិញញ៉ាំតណាប់នេះអត់ខុសបំណងទេស្រក់កលោបានណាមកប្រអប់នេះស្រកបាន3គីឡូ5គីឡូទៅតាមជាក់ស្ដែងនៃស្ថានទៅតាមការប្រើប្រាស់ទៅតាមសុខភាពរបស់អ្នកប្រើទៅតាមការប្រើណាញ៉ាំមួយគ្រាប់រៀបគេងហើយញ៉ាំទឹកតាមក្រោយទៅបើបានទឹកក្តៅអ៊ុនៗកាន់តែល្អប្រកែណាស់ណាអ្នករឺដូចបាតប្រាក់បាត់ចូលទល់ឲ្យមួក3ថ្ងៃ5ថ្ងៃមកទឹកតើចោះចាមកយកទេបាត់ជើងស្រួលមកប្រអប់នេះ$25$25ប្រម៉ូសិនទិញ2ថែម1ណាតោះឥឡូវមានប្រម៉ូសិនជូនចាសម្រាប់តណាប់ផ្លែឈើអ្នកដែលចង់បានយកទៅលក់ទិញ10ប្រអប់នឹងទទួលបានតម្លៃសមាជិកកាន់តែពិសេសជាង$25ទៀតចាប់អារម្មណ៍ឆាតចូល inbox ណាអាសុទ្ធបរានមាន2ប្រភេទស្រាអាសុទ្ធបរាននឹងចំណាំឈើដាំទឹកត្រូវរកទូទៅខ្សោយកលៀនខ្សោយផ្លូវភេទអត់កូនខ្សោយមេជីវិតអសមត្ថភាពទឹកនោមផ្អែមលើឈាមដុំសាច់ដុំគីស្លាប់មកចម្រៀងខ្លួនចុកដៃចុកជើងលើជាតិអាស៊ីតឈឺសន្លាក់សរសៃឆ្អឹងត្រូវគេងមិនលក់ឈឺក្បាលជាប្រចាំរាំងរដូវមកអត់ទៀងចុកពោះពេលមករដូវនេះប្រកែបងប្អូនបោកពីមុខនេះណាប្រើពីមុខនេះនៅក្នុងផ្ទះមានពីមុខនេះគឺល្អមែនតើសម្រាប់សុខភាពដាំហូបទឹកក្តៅអ៊ុនអ៊ុនជាប្រចាំហូបស្រាជាប្រចាំចាំនៅពេលហូបបាយអាចហូបលីជាមួយនឹងចាក់ទឹកក្តៅអ៊ុនអ៊ុនលីហូបបានណាធ្វើឲ្យយើងបែកញើសកាលណាមានកម្ដៅនៅក្នុងខ្លួនសម្បើតា Covid19 ពុំពីអត់អាចចាចម្លងមកបងប្អូនបានណាអញ្ចឹងព្យាយាមញ៉ាំទឹកក្តៅអ៊ុនអ៊ុនកុំញ៉ាំទឹកត្រជាក់ហើយនៅក្នុងសីតុណ្ហភាពកុំឲ្យត្រជាក់មកល្មមបានក្តៅល្អណាព្រោះជំងឺនេះមិនខ្លាចក្តៅបើយើងមានកម្ដៅក្នុងខ្លួនក៏វានឹងមិនងាយឆ្លងណាអញ្ចឹងផលិតផលអសុទ្ធបារាំងនេះក្រៅពីប្រើកែរោគហើយគឺស័ក្តិសមសម្រាប់យើងប្រើចាដើម្បីឲ្យខ្លួនឯងជៀសផុតពីជំងឺ Covid-19 ណាចាម្ដបនេះពី100,000ម្ដប120,000ចំណាំងឈើនេះមកកចាប់120,000បងប្អូនទិញ2នេះអស់240,000ថែមជូន1មួយនោះបងប្អូនចង់រើសស្រាក៏បានចង់រើសចំណាំងក៏បានចង់រើសសារាយក៏បានណាបើនិយាយលុយខ្មែរ240,000ដុល្លារ60ដុល្លារហើយអ្នកដែលមានកាតនឹងទទួលបានការបញ្ចុះតម្លៃ 5% ណាចាចង់បានតំណតំណងលេខទូរស័ព្ទនៅលើវីដេអូឬក៏ inbox ចូល page មកណាកុំភ្លេចអ្នកអត់មានកាតសមាជិកចាអ្នកដែលអត់មានកាតសមាជិកតាក់ទងមកក្រុមហ៊ុនឬក៏តាមតំណាងចាយដើម្បីទទួលបានកាតបញ្ចុះតម្លៃ 5% ចាអរគុណជម្រាបលាបងប្អូនណា